អប isode ទី246គឺជា episode ដំបូងសម្រាប់ប្រធានបទកាន់ដៅខ្លួនឯងនេះសម្រាប់អ្នកដែលមិនទាន់បានស្ដាប់ខ្ញុំអាចរំលឹកឡើងវិញខ្លះៗពីព្រោះចេញយូរណាស់ហើយកាន់ដៅខ្លួនឯងគឺជាប្រធានបទមួយដែលខ្ញុំចង់យកទៅសរសេរជាសៀវភៅប៉ុន្តែមិនទាន់មានខ្លឹមសារគ្រប់គ្រាន់ដើម្បីអាចយកបោះពុម្ពចេញបានអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាយកវាមកធ្វើជា episode នៅក្នុង podcast វិភាគរឿងសាមកុកសិនដើម្បីអាចពង្រីកគំនិតខ្លួនឯងនិងសរសេរឲ្យបានស៊ីជម្រៅជាងមុនបន្តិចខ្ញុំអត់ចង់ធ្វើសភៅហើយខ្លួនឯងអត់យល់ពីប្រធានបទហ្នឹងទេដាវដែលខ្ញុំលើកនៅក្នុងប្រធានបទហ្នឹងគឺសំដៅទៅលើរបស់3យ៉ាងដែលយើងមានគ្រប់គ្នាគឺប្រាជ្ញាជំនាញនិងប្រយោជន៍ហើយយើងអត់ចាំបាច់មានទាំង3ហ្នឹងដើម្បីចាត់ទុកថាខ្លួនឯងគឺជាដាវទេឲ្យតែមានតែមួយគឺគ្រប់គ្រាន់សម្រាប់ប្រើការហើយកាន់ដៅខ្លួនឯងនេះគឺជាគំនិតដែលខ្ញុំយកចេញពីតួអង្គជូកលៀងនៅក្នុងរឿងទីប្រឹក្សាស៊ឺម៉ាអ៊ីវាគឺជាពាក្យរបស់ស៊ឺម៉ាអ៊ីទេដែលគាត់ប្រៀបធៀបជូកលៀងទៅនឹងដាវដែលកាន់ដោយខ្លួនឯងចំណែកខ្លួនគាត់វិញគឺត្រូវតកោឆៅប្រើប្រាស់តាំងពីដើមមកគាត់ក៏ទុកខ្លួនឯងគឺជាដាវដែរគ្រាន់តែដាវរបស់គាត់នេះមានម្ចាស់កាន់ផ្សេងជូកលៀងត្រូវបានលាវប៉ៃហើយនឹងលាវសានបើកដៃឲ្យប្រើប្រាជ្ញាជំនាញនិងប្រយោជន៍ដែលគាត់មានទៅតាមបំណងខ្លួនឯងជូកលៀងមានសិទ្ធិស្មើនឹងស្ដេចនៅនគរស៊ូហើយអាចនឹងមានគេគោរពស្រឡាញ់ជាងលាវសានដែលជាស្ដេចចំនួនទី2ទៅទៀតថ្មីត្បិតតែជូកលៀងបម្រើអ្នកដតីដូចគ្នាជាមួយនឹងស៊ឺម៉ាអ៊ីប៉ុន្តែគាត់មិនស្ថិតក្រោមការគ្រប់គ្រងទាំងស្រុងបិទសិទ្ធឬក៏ការគំរាមកំហែងអ្វីទេម្ចាស់របស់គាត់ទុកឲ្យគាត់ជាអ្នកកាន់ដាវដល់ខ្លួនឯងសម្បីតែមុនពេលជូកលៀងចិត្តស្លាប់គាត់នៅផ្ដែផ្ដាំនិងប្រកល់ដីចំការដែលគ្រួសាររបស់គាត់ជាអ្នកកាន់កាប់នឹងឲ្យទៅកងទ័ពនគរស៊ូវិញដើម្បីទុកប្រើប្រាស់ធ្វើជាស្បៀងធ្វើជាដីយ៉ាងទៅនេះចាត់ទុកថាគឺជាប្រយោជន៍មួយល្អណាស់ពីព្រោះកងទ័ពនគរស៊ូទើបតែចំណាយស្បៀងអស់ច្រើនទៅលើការវាយភៀកខាងជើងហើយប្រាជ័យទៅទៀតជូកលៀងគឺជាដាវដ៏មុតស្រួចមួយដែលគេប្រើដែលគាត់ប្រើមិនមែនគេទេគាត់ប្រើខ្លួនឯងរហូតតទៅដល់ថ្ងៃស្លាប់នៅក្នុងអេពីសូតមុនហ្នឹងគឺខ្ញុំបានលើកឡើងពីវិធីសាស្ត្រ6យ៉ាងដែលធ្វើឲ្យយើងអាចកាន់ដាវដោយខ្លួនឯងបានប៉ុន្តែនៅក្នុងអេពីសូតនេះខ្ញុំនឹងនិយាយលម្អិតពីវិធីសាស្ត្រទី1គឺការស្វែងរកចុងដាវរបស់យើងឬក៏ការរកឲ្យឃើញអ្វីដែលខ្លួនយើងធ្វើបានល្អបំផុតដោយសារដាវតំណាងឲ្យប្រាជ្ញាជំនាញនិងប្រយោជន៍អញ្ចឹងតើធ្វើយ៉ាងណាទើបយើងដឹងថាចំណុចណាមួយដែលយើងល្អមានល្អវាជាការស្វែងរកចំណុចខ្លាំងរបស់ខ្លួនយើងដែលមានស្រាប់ដែលអ្នកដទៃគេក៏ត្រូវការឲ្យតែយើងរកឃើញគឺយើងអាចចិញ្ចឹមខ្លួនឯងបានដោយមិនចាំបាច់បារម្ភពីការគៀបសង្កត់ឬក៏បង្ខំខ្លួនឯងឲ្យធ្វើរឿងខុសនឹងគោលការណ៍ទេឥឡូវចាប់ផ្ដើមពីចំណុចទី1តើយើងធ្វើយ៉ាងណាទើបដឹងថាខ្លួនយើងមានប្រាជ្ញាតើតោងជាមួយនឹងរឿងប្រាជ្ញានេះយើងមិនអាចស្មានថាខ្លួនឯងឆ្លាតដោយគ្មានភ័ស្តុតាងបានទេហើយយើងក៏មិនអាចស្មានដោយមិនធ្លាប់សម្រេចស្នាដៃអ្វីសោះពីភាពឆ្លាតរបស់ខ្លួនឯងដែរខ្ញុំមានចំណុចមួយចំនួនដែលយើងអាចកត់សម្គាល់ដោយខ្លួនឯងបានទី1គឺយើងរៀនពីកំហុសអតីតកាលអ្នកដែលខុសដដែលមិនមានប្រាជ្ញាទេពីព្រោះពួកគេមិនអាចសម្គាល់ចំណុចដែលខ្លួនឯងអាចកែប្រែបានទៅថ្ងៃក្រោយអ្នកមានប្រាជ្ញាតែងតែចំណាយពេលអង្គុយគិតឡើងវិញពីអ្វីដែលខ្លួនបានធ្វើកាលពីមុនដើម្បីកុំឲ្យរឿងដែលខុសឆ្គងនឹងកើតឡើងម្ដងទៀតអ្នកមានប្រាជ្ញាមិនចង់ដឹងតែពីបទពិសោធន៍អ្នកដទៃទេពីព្រោះពួកគេអាចរៀនពីបទពិសោធន៍កំហុសខ្លួនឯងដែរ
ការរៀនពីអតីតកាលក៏ធ្វើឲ្យយើងអាចមើលឃើញបញ្ហាតែមួយហ្នឹងពីជ្រុងផ្សេងទៀតផងឧទាហរណ៍ដូចជាការលើកតបវាយចូលទឹកដីចាងតុងរបស់ឆាវឆាវហើយនឹងឆាវភីហើយសុទ្ធតែទទួលបរាជ័យធ្វើឲ្យជូកលៀងដឹងថាបើសិនជាលាវប៉ៃលើកតបទៅវាយដែរការបរាជ័យក៏អាចកើតឡើងដូចគ្នាដែរជាពិសេសគឺក្រោយពេលដែលលាវប៉ៃឈ្នះជាបន្តបន្ទាប់ប៉ុន្តែគាត់មិនព្រមដកតបចេញមកវិញចំណុចទី2ដែលយើងអាចកត់សម្គាល់បានដែរគឺខ្លួនយើងមានចំណេះដឹងទូលាយត្រង់នេះកាលឡើងពីព្រោះតែមនុស្សចេះឆ្ងល់ហើយចូលចិត្តស្វែងយល់បន្តអ្នកមានប្រាជ្ញាគេសម្លឹងឃើញចំណេះដឹងគ្រប់ប្រភេទនឹងដូចជាអាហារដ៏ឆ្ងាញ់អញ្ចឹងបើសិនជាមានឱកាសពួកគេនឹងសាកម្ដុំនេះបន្តិចម្ដុំនោះបន្តិចម្ដុំណាដែលឆ្ងាញ់គឺគេបន្តសាករហូតនៅក្នុងរឿងសាមកក2010យើងឃើញជូកលៀងគាត់រៀបរាប់ពីអ្វីដែលគាត់យល់ថាមេតបធំម្នាក់នឹងគួរតែចេះគួរតែដឹងប្រាប់ទៅលូស៊ូហើយអ្វីដែលគាត់រៀបរាប់នោះគឺជាអ្វីដែលគាត់ធ្លាប់រៀនសូត្រអ្វីដែលគាត់ចាប់អារម្មណ៍ពីមុនមកអ្នកមានប្រាជ្ញារៀនចេះអ្វីមួយហើយគឺចេះតែហួសទៅរៀនអ្វីផ្សេងទៀតដែលវាជាប់តាក់ទងគ្នាអញ្ចឹងអ្នកនរគ្នាប្រហែលជាធ្លាប់លឺហើយថាបើសិនជាយើងអានសៀវភៅមួយក្បាលហើយនៅក្នុងសៀវភៅហ្នឹងគេមានលើកពីសៀវភៅផ្សេងទៀតអ្នកដែលគេចង់រៀនបន្តហ្នឹងគឺគេទិញសៀវភៅអានបន្តគ្នានៅក្នុងសៀវភៅដែលគេលើកឡើងហ្នឹងចឹងអានចប់មួយគឺមានតារាងឈ្មោះសភៅឬក៏ឈ្មោះអ្នកនិពន្ធដែលពួកគេចង់ដឹងបន្តទៀតបានចំណេះដឹងមនុស្សយើងវាទលំទលាយគឺនៅពេលដែលយើងធ្វើអញ្ចឹងឆ្ងល់រហូតបន្តឆ្ងល់ចំណុចទី3ដែលយើងអាចកត់សម្គាល់បានដែរគឺយើងអាចសម្រេចចិត្តបានល្អដោយខ្លួនឯងបើយើងអង្គុយប្រៀបធៀបផលល្អផលអាក្រក់មុនពេលដែលយើងធ្វើអ្វីមួយច្បាស់លាស់បង្ហាញថាយើងជាមនុស្សមានប្រាជ្ញាមនុស្សច្រើនណាស់ដែលសម្រេចចិត្តទៅតាមអារម្មណ៍ទៅតាមសម្ដីអ្នកដទៃឬក៏ពេលខ្លះពួកគាត់បដោយទៅតាមយថាកម្មអ្នកមានប្រាជ្ញាគេមិនភ្លេចគិតពីលទ្ធផលរយៈពេលវែងនិងរយៈពេលខ្លីទេឧទាហរណ៍ការសម្រេចចិត្តដកតបត្រឡប់ទៅនគរស៊ូវិញមុនពេលដែលជូកលៀងស្លាប់គឺជាការសម្រេចចិត្តដើម្បីទុកជីវិតឲ្យទៅហ៊ានដែលព្រមតាមគាត់មកច្បាំងខ្លួនគាត់ប្រាជ័យទៅហើយគាត់មិនអាចច្បាំងឈ្នះស៊ឺមីទេអញ្ចឹងពួកគេក៏មិនគួរបន្តប្រថុយនឹងគ្រោះថ្នាក់ភ្លាមៗទៀតដែរគួរតែទៅរស់នៅឲ្យបានយូរនៅក្នុងទឹកដីកំណើតខ្លួនឯងវិញជូកលៀងមិនចង់ឲ្យស្លាប់ទាំងអស់គ្នាចំណុចទី4ដែលយើងអាចសម្គាល់គឺយើងអាចទទួលពាក្យរិះគន់របស់អ្នកដទៃបានប្រាជ្ញាធ្វើឲ្យយើងដឹងថាគួរស្ដាប់ពាក្យរបស់អ្នកដទៃឲ្យចប់សិនចាំវាតម្លៃថាគួរធ្វើតាមឬអត់មិនមែនមនុស្សដែលមានប្រាជ្ញាគេមិនចេះខឹងមិនចេះអន់ចិត្តមិនចេះប្រកាន់ទេប៉ុន្តែពួកគេយល់ពីសារៈសំខាន់នៃការស្ដាប់មតិយោបល់របស់អ្នកដទៃជាពិសេសនៅក្នុងការងារខ្លួនឯងនៅក្នុងរឿងសាមកក2010ជូកលៀងជាមួយនឹងលីយានតែងតែទាស់គ្នាព្រោះការចាញ់វាយភាគខាងជើងលីយានរិះគន់ការធ្វើសង្គ្រាមរបស់ជូកលៀងថាជារឿងមួយខាត់ពេលប្រយោជន៍ហើយជូកលៀងក៏អនុញ្ញាតឲ្យលីយានរិះគន់គាត់តាមចិត្តដែរគាត់យល់ពីហេតុផលរបស់លីយានពីព្រោះលីយានមិនមែនជាអ្នកដើរតាមលាវប៉ៃតាំងពីដំបូងទេលីយានគឺជាមន្ត្រីចាស់របស់លាវចាងដែលនៅក្នុងទឹកដីស៊ូប៉ុន្តែសម្រាប់ជូកលៀងវិញគាត់ត្រូវតែធ្វើតាមការផ្ដែផ្ដាំរបស់លាវប៉ៃទោះបីជាខាតបងប៉ុណ្ណាក៏ដោយអញ្ចឹងពាក្យរិះគន់របស់អ្នកអតីតទោះបីជាស្ដាប់ហើយខឹងប៉ុណ្ណាក៏ត្រូវតែស្ដាប់ដែរចំណុចទី5គឺយើងជាមនុស្សដាក់ខ្លួនការដាក់ខ្លួននេះអាចធ្វើចេញមកក្រៅឬក៏រក្សាវាទុកនៅខាងក្នុងសម្រាប់ខ្លួនឯងការដាក់ខ្លួននៅខាងក្រៅគឺដើម្បីធ្វើឲ្យអ្នកអតីតមើលឃើញអញ្ចឹងពេលខ្លះវាអាចជាការសម្ដែងដូចជាមនុស្សស៊ឺមីអ៊ីអញ្ចឹងចំណែកការដាក់ខ្លួននៅខាងក្នុងវិញទៅជាការដាក់ខ្លួនពិតប្រាកដពីព្រោះមានតែខ្លួនយើងទេដែលដឹងយើងដាក់ខ្លួនបានដោយទទួលស្គាល់ថាយើងមិនចេះគ្រប់យ៉ាងហើយក៏មិនអាចធ្វើត្រូវគ្រប់រឿងដែរ
ើយចំណុចមួយទៀតគឺយើងយល់ថាអាចនៅមានមនុស្សដែលពូកែជាងយើងនៅក្នុងរឿងអ្វីមួយប្រាជ្ញាធ្វើឲ្យមនុស្សដឹងពីព្រំដែនរបស់ខ្លួនឯងទើបអាចឲ្យពួកគេបើកចិត្តរៀនបន្តពីអ្នកដទៃបានអ្នកដែលគ្មានប្រាជ្ញាយល់ថាការដាក់ខ្លួនគឺជាការមើលស្រាលខ្លួនឯងទៅវិញតាមបទពិសោធន៍ធ្វើសង្គ្រាមរបស់ជូកូលៀងតាមពិតគាត់មិនចាំបាច់ស្ដាប់អ្វីដែលម៉ាស៊ូនិយាយទេប៉ុន្តែការដាក់ខ្លួនពីខាងក្នុងរបស់គាត់ប្រាប់គាត់ឲ្យត្រូវតែស្ដាប់ក្រែងលោអាចចេះអ្វីថ្មីពីម៉ាស៊ូម៉ាស៊ូជាមនុស្សដែលមិនមានការដាក់ខ្លួនទេអញ្ចឹងទើបគាត់បកជាផុសក្នុងពេលសង្គ្រាមសំខាន់ចំណុចសម្គាល់ទាំង5នេះអាចបង្ហាញថាខ្លួនយើងមានប្រាជ្ញាឬអត់ប្រាជ្ញាមិនសំដៅដល់តែ IQ មួយមុខទេវាអាចជារបៀបគិតរបៀបរៀនរបៀបសម្រេចចិត្តឬក៏របៀបស្ដាប់អ្នកដទៃបើមានទាំង5ចំណុចបញ្ជាក់ថាប្រាជ្ញារបស់យើងមិនអន់ទេមុននឹងចូលដល់សំណួរទី2បើសិនជាអ្នកគ្នាគិតថាវីដេអូនេះមានប្រយោជន៍ឬក៏ចូលចិត្តសូមជួយចុច Like មួយមកហើយបើមិនទាន់បាន Subscribe ទេអាច Subscribe Channel ខ្ញុំមួយទៅដើម្បីឃើញវីដេអូថ្មីៗផងបើមានជាយោបល់ឬក៏សំណួរក៏អាចចូលទៅ Comment នៅខាងក្រោមបានដែរឥឡូវយើងចូលមកសំណួរទី2តើធ្វើយ៉ាងណាទើបដឹងថាខ្លួនយើងមានជំនាញវិធីដើម្បីមើលដឹងថាខ្លួនឯងមានជំនាញឬអត់គឺមាន3ទី1គឺយើងពឹងទៅលើខ្លួនឯងយើងអាចអង្គុយចោះហើយសរសេរចេញមកអស់នៅអ្វីដែលយើងចេះអ្វីដែលយើងធ្លាប់រៀនឬអ្វីធ្លាប់ធ្វើការពីមុនយើងអាចចែកវាជា2ផ្នែកទៅដើម្បីងាយស្រួលមើលគឺជំនាញបច្ចេកទេសហើយនិងជំនាញទន់យើងត្រូវគិតឲ្យអស់មិនថាជាការចូលរៀនវគ្គខ្លីការងារស្ម័គ្រចិត្តឬក៏ហាត់ការនៅតាមសាលាទេឲ្យតែខ្លាយទៅជាជំនាញគឺយើងត្រូវតែដាក់បញ្ចូលទៅក្នុងតារាងហ្នឹងហើយយើងក៏អាចមើលសញ្ញាបត្រដែលយើងធ្លាប់មានដែរខៃឡូយើងចាំមិនអស់ថាខ្លួនឯងរៀនអីខ្លះសូម្បីតែនៅក្នុងកិច្ចការកំសាន្តឬ hobby របស់យើងហ្នឹងក៏អាចមានជំនាញលាក់ខ្លួននៅក្នុងដែរអញ្ចឹងបើសិនជាមើលទៅឃើញតំណងគឺអាចរាប់ជាជំនាញយើងគួរតែបញ្ចូលមកអស់មកទី2គឺយើងពឹងទៅលើអ្នកដទៃយើងអាចសួរអ្នកដែលធ្វើការជាមួយគ្នាឬក៏ថ្នាក់លើរបស់យើងថាពួកគេមានមើលឃើញជំនាញអ្វីខ្លះនៅក្នុងខ្លួនយើងឬក៏អត់ជួនកាលភ្នែករបស់ពួកគេអាចសម្លឹងឃើញអ្វីដែលយើងធ្វើបានល្អតែខ្លួនយើងមិនចាប់អារម្មណ៍ឧទាហរណ៍បុគ្គលិកខ្លះគាត់ចេះបង្រៀនអ្នកដទៃបានយ៉ាងល្អប៉ុន្តែគាត់អត់ដឹងខ្លួនទេពីព្រោះគាត់ធ្វើទៅតាមតែអ្វីដែលគាត់នឹកឃើញការបង្រៀនគឺជាជំនាញមួយហើយមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែអាចបង្រៀនគេបានទេជាពិសេសពេលដែលកំពុងរវល់ធ្វើការដូចគ្នាអញ្ចឹងបើសិនជាគាត់អាចបង្រៀនបាននឹងគឺជាជំនាញដែលគាត់គួរតែដាក់បញ្ចូលដែរជំនាញខ្លះតើតែអ្នកដែលគេធ្លាប់ធ្វើធ្លាប់វាយតម្លៃពីមុនទើបអាចមើលឃើញវិធីទី3គឺយើងពឹងទៅលើទីផ្សារការងារយើងអាចចូលមើលតាម website ទៅថាការរើសបុគ្គលិកគេមានដាក់ជំនាញអ្វីខ្លះដែលជាតម្រូវការហើយបន្ទាប់មកយើងសួរខ្លួនឯងមើលថាយើងអាចធ្វើបានឬក៏អត់យើងធ្លាប់រៀនឬអត់សូម្បីតែព័ត៌មានឬក៏អត្ថបទដែលគេចេញផ្សាយនៅតាមវិស័យការងារមួយមួយហ្នឹងក៏មានបង្ហាញពីជំនាញដែលកំពុងតែត្រូវប៉ាន់ក្នុងទីផ្សារដែរការខ្ញុំនៅធ្វើការជាអ្នក design ខ្ញុំចូលចិត្តតាមដានការងារថ្មីៗនៅក្នុងវិស័យរបស់ខ្ញុំប៉ុន្តែការងារនៅស្រុកក្រៅទេខ្ញុំចង់ដឹងថាស្រុកគេវាជឿនលឿនប៉ុណ្ណាវាដើរដល់ចំណុចណាហើយយើងអាចមើលទៅលើការងារយើងទាយដឹងបានថាអូជំនាញរបស់យើងហ្នឹងកំពុងតែលោតទៅដល់ណាបើសិនជាអត់មានមុខងារថ្មីសោះតួនាទីថ្មីសោះបញ្ហាថាជំនាញរបស់យើងគឺអត់មានការលូតលាស់ទេវានៅថ្មឹងជំនាញថ្មីថ្មីខ្លះដែលខ្ញុំសង្កេតឃើញគឺកើតចេញពីជំនាញចាស់ចាស់បូកបញ្ចូលគ្នាឬពេលខ្លះជាជំនាញដដែលហ្នឹងប៉ុន្តែគេដូរឈ្មោះវាឲ្យល្អស្ដាប់
វិធីទាំង3នេះអាចជួយយើងដឹងថាខ្លួនឯងមានជំនាញអ្វីខ្លះបន្ទាប់មកយើងត្រូវមើលថាតើជំនាញណាដែលមានទីផ្សារខ្ពស់មានឱកាសល្អច្រើនសម្រាប់យើងយកទៅប្រើហើយកុំភ្លេចចំណូលចិត្តរបស់ខ្លួនឯងមិនមែនឲ្យតែយើងចេះជំនាញអីគឺយើងចូលចិត្តទាំងអស់ទេជំនាញខ្លះវាងាយស្រួលរៀនប៉ុន្តែយើងមិនសូវចូលចិត្តធ្វើអញ្ចឹងបើសិនជាយើងជ្រើសយកជំនាញហ្នឹងទៅធ្វើពេលដែលធ្វើក៏អត់បានល្អដែរយើងឆាប់ធុញឥឡូវយើងចូលមកដល់សំណួរទី3តើធ្វើយ៉ាងណាទើបដឹងថាខ្លួនយើងមានប្រយោជន៍ប្រយោជន៍ដែលយើងអាចឲ្យទៅអ្នកដទៃបានវាមានច្រើនបែបច្រើនយ៉ាងណាវាអាចជាជំនាញបច្ចេកទេសរបស់យើងហ្នឹងឬក៏ស្នាដៃពីអតីតកាលរបស់យើងមិនត្រឹមតែប៉ុណ្ណឹងទេពេលខ្លះវាធ្លាយទៅដល់អតីតកាលរបស់យើងទៀតឧទាហរណ៍ដូចជាជូកលៀងអញ្ចឹងគាត់មិនត្រឹមតែពូកែខាងរៀបចំយុទ្ធសាស្ត្រតបនិងគ្រប់គ្រងកងតបទេគាត់នៅមានចរិតស្មោះត្រង់ធ្វើការម៉ត់ចត់និងចេះបត់បែនទៅតាមកលៈទេសៈបានយ៉ាងល្អនៅក្នុងរឿងសាមកុក2010សំបីតែចៅអ៊ីដែលជាអ្នកចង់ប្រជែងនិងចង់សម្លាប់ជូកលៀងក៏សរសើរពីភាពស្មោះត្រង់របស់គាត់ដែរស្មោះត្រង់ជាមួយលាវប៉ៃចរិតបែបនេះនឹងធ្វើឲ្យអ្នកដទៃចាប់អារម្មណ៍លើសពីចំណេះដឹងនិងសមត្ថភាពខួរក្បាលរបស់គាត់ទៅទៀតយើងអាចគិតមើលបានថាតើខ្លួនយើងធ្លាប់ធ្វើអ្វីខ្លះសម្រាប់អ្នកដទៃពេលខ្លះការជួយអ្នកណាម្នាក់ពីមុនហ្នឹងអាចជាប្រយោជន៍ដែលយើងអាចយកទៅជួយអ្នកផ្សេងទៀតបានបើយើងប្រើប្រាស់បណ្ដាញសង្គមដើម្បីចែករំលែកចំណេះដឹងឬក៏បទពិសោធន៍ទូទៅយើងក៏អាចមើលដែរថាអ្នកដទៃដែលគេអានអ្វីដែលយើងចែករំលែកហ្នឹងឬក៏មើលវីដេអូអញ្ចឹងតើគេនិយាយអ្វីខ្លះប្រាប់យើងវិញពីអ្វីដែលយើងចែករំលែកប្រយោជន៍ដែលយើងផ្ដល់ឲ្យអ្នកដទៃអាចមិនមាននៅក្នុងគោលបំណងរបស់យើងទេពេលខ្លះប៉ុន្តែអ្នកទាំងអស់ហ្នឹងអាចប្រាប់យើងបានឥឡូវខ្ញុំឧទាហរណ៍នេះជាអ្វីដែលខ្ញុំជួបផ្ទាល់ podcast របស់ខ្ញុំបង្កើតឡើងសម្រាប់អ្នកដែលចូលចិត្តពិភាក្សារឿងសាមកុកឬយើងអាចនិយាយក្រក់ស្ដាប់ថាអ្នកដែលវក់ជាមួយនឹងរឿងសាមកុកប៉ុន្តែអ្នកស្ដាប់ podcast ខ្ញុំខ្លះគាត់មិនមែនស្ដាប់ដើម្បីចង់តាមដានការវិភាគរឿងទេគាត់ស្ដាប់ដើម្បីគាត់អាចដេកលក់ស្រួលនៅពេលយប់បន្ទាប់ពីគាត់ហត់ហើយអញ្ចឹងនេះគឺជាប្រយោជន៍មួយដែលខ្ញុំផ្ដល់ឲ្យគេប៉ុន្តែអត់បានតាំងចិត្តថាបង្កើតឡើងមកទេតែវានៅតែជាប្រយោជន៍ដែលអ្នកដទៃទទួលបានដែរបន្ទាប់ពីដឹងថាខ្លួនឯងមានអ្វីល្អខ្លះហើយយើងគួររៀបចំផែនការដើម្បីប្រើប្រាស់របស់ទាំងអស់ហ្នឹងឲ្យចេញជាលទ្ធផលសម្រាប់ខ្លួនឯងបើយើងកំពុងតែធ្វើការឲ្យគេយើងគួរតែឆ្លៀតឱកាសខ្លះដើម្បីសាកល្បងអ្វីដែលយើងមានស្រាប់ហ្នឹងមកធ្វើជាប្រភពចំណូលឬប្រភពគេឈ្មោះរបស់យើងពីរហ្នឹងគឺសំខាន់ណាប្រភពចំណូលហើយនិងប្រភពគេឈ្មោះគេឈ្មោះអាចបង្កើតចំណូលចំណូលអាចធ្វើឲ្យយើងមានគេឈ្មោះបើយើងចង់បន្តធ្វើការគេទៀតក៏អត់បញ្ហាដែរយើងនៅតែអាចកាន់ដើរខ្លួនឯងទៅដែរទេអញ្ចឹងយើងអាចប្រើប្រាស់អ្វីដែលយើងមានហ្នឹងដើម្បីទទួលបានឱកាសការងារដែលស្រដៀងគ្នាជាមួយនឹងជូកលៀងយើងត្រូវតែមានដើរខ្លួនឯងហើយត្រូវតែរៀនពីវិធីកាន់វាឲ្យបានល្អបើសិនជាយើងកាន់មិនល្អទេដាវនោះវាអាចមុតខ្លួនយើងឬក៏មនុស្សនៅជុំវិញខ្លួនយើងវិញឧទាហរណ៍ជូកលៀងគាត់មានចិត្តចង់ឈ្នះមនុស្សគ្រប់គ្នាដូច្នេះក៏ធ្វើឲ្យគាត់សម្រេចចិត្តខុសក្នុងការលើកទ័ពធ្វើសង្គ្រាមហើយជាលទ្ធផលមនុស្សស្លាប់កាន់តែច្រើនហើយខ្លួនគាត់ក៏អាចមានគ្រោះថ្នាក់ពេលដែលលើកទ័ពទៅដែរអ្នកដែលគេកាន់ដាវខ្លួនឯងគឺគេប្រយ័ត្នខ្លួនខ្លាំងណាស់ពីព្រោះអត់មានអ្នកណាគេជួយមើលការខុសត្រូវទេអេពីសូតនេះគឺជាការបន្តពីអេពីសូតមុនក្នុងការកាន់ដាវខ្លួនឯងវាជាវិធីសាស្ត្រទី1ហើយខ្ញុំនឹងបន្តធ្វើឲ្យបានលម្អិតនៅវិធីសាស្ត្រទាំង6ដែលខ្ញុំបានលើកឡើងពីអេពីសូតមុនក្នុងរឿងសាមកុកគេមិនបង្ហាញយើងគ្រប់យ៉ាងទេជាពិសេសគឺវិធីដើម្បីធ្វើអ្វីមួយបានសម្រេចអញ្ចឹង Channel របស់ខ្ញុំនេះ
និងស្វែងរកដើម្បីឲ្យអ្នកទាំងអស់គ្នាដែលចង់ធ្វើខ្លួនឲ្យដូចជាតួអង្គណាម្នាក់ក្នុងរឿងសាមកុកអាចមានវិធីសាស្ត្រត្រឹមត្រូវយកទៅសាកល្បងបានហើយខ្ញុំក៏សង្ឃឹមថាវិធីដែលខ្ញុំស្រាវជ្រាវរកឃើញនឹងអាចជួយឲ្យអ្នកទាំងអស់គ្នាទទួលបានលទ្ធផលដែលចង់បានដែរចុះខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងអេផ isode នេះបើសិនជាអ្នកអរគ្នាចង់ស្ដាប់អេផ isode មុនអាចត្រឡប់ទៅស្ដាប់បានខ្ញុំនឹងដាក់នៅក្នុងកតុយ screen ខាងក្រោយបើសិនជាមានសំណួរឬក៏មានជាយោបល់បន្ថែមទៅលើប្រធានបទមួយនេះអាចចូល comment នៅខាងក្រោមបានអរគុណសម្រាប់ការស្ដាប់ពីដើមរហូតដល់ចប់ចាំជួបគ្នានៅក្នុងអេផ isode ក្រោយទៀត